មកខ្ញុំខលមកពីទូទួលមនសិការខ្មែរអមតៈចង់ជួបជាមួយនឹងហ៊ុនសែនលោកអីជាណាហៅហ៊ុនសែនដាច់សាញ់ខ្ញុំជាប្រជាពលរដ្ឋរបស់លោកបាទខ្ញុំចង់ជួបជាមួយនឹងឥឡូវខ្ញុំហៅលោកពូចុះកុំឲ្យថាខ្ញុំគ្នាឆ្លើយពេកបាទអើអាហ្នឹងបានវាគួរសមជាខ្មែរដល់ហ៊ុនសែនដាច់សាច់នេះយើងអាយុប្រហែលខ្ញុំអាយុប្រហែលជា5ជាងលោកពូពីពូអាយុប៉ុណ្ណឹងហើយជាង70ហើយមានស្អីទៀតបាទលោកពូអាយុច្រើនមកម្លឹងជា70ហើយដើម្បីពូយកចិត្តលេងល្បែងធ្វើបាបកូនក្មេងខ្លាំងម៉េចហើយឈួតទេអាណាធ្វើបាបកូនក្មេងហើយសួរហើយអាណាធ្វើបាបកូនក្មេងហើយនិយាយមកលោកពូដឹងខ្ញុំយ៉ាងណាដែរខ្ញុំខលមកចង់សួរលោកពូថាខ្ញុំនៅក្នុងទូទោសមនសិការខ្មែរដែលពូព្យាយាមបំផ្លាញហើយឥឡូវនេះខ្ញុំរកផតាងបានហើយលេខទូរស័ព្ទពូប្រើកូនចៅអាយ៉ងរបស់ពូនៅកាណាដាហ្នឹងដើម្បីមកបំផ្លាញទូទោសមនសិការរបស់ពូខ្ញុំឥឡូវខ្ញុំចង់សួរពូឲ្យច្បាស់តើពូមានកំណុំអីហេតុអីបានជាចង់បំផ្លាញពូខ្ញុំអញដឹងមកនសិការពូឲ្យនៅណាអញពូលោកពូនិយាយពួកខ្ញុំឲ្យស្រួលតិចពូកុំអញពេកបាទតែបន្តិចទៀតអញបង្ហោះសំឡេងហ្នឹងហើយចាំមើលអញបង្ហោះសំឡេងហ្នឹងសំឡេងលោកពូក៏ប្រជាពលរដ្ឋយើងស្ដាប់បានទូទាំងប្រទេសដែរបាទលោកពូតែអញឲ្យស្ដាប់តាអញឲ្យពួកអញហៅមកបើហឺនបងនរគ្នាស្ដាប់បាទខ្ញុំមិនបើហឺនទេបាទខ្ញុំចង់សួរលោកពូអាក្មេងបើហឺនពូបងទៅពួកអញក្រុមទូទាំងស្រាលខ្ញុំខ្ញុំគាត់និយាយរឿងនយោបាយនិយាយរឿងព័ត៌មានក្នុងសង្គមដែលលោកពូធ្វើបាបប្រជាពលរដ្ឋសពបែកយ៉ាងណោះពូមានការគេបាញ់ប្រទេសខូចខាតទេបដួយមកគេបាញ់អញធ្វើបាបប្រជាជនពីអង្កល់